លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃសុក្រនេះបានថ្លែងថានឹងមិនមានការចរចានយោបាយអ្វីឡើយហើយលោកក៏បានការពារថាលោកមិនបានរំលោភសិទ្ធិឯកជនភាពរឿងលបចូលក្នុងកិច្ចប្រជុំផ្ទៃក្នុងរបស់បកប្រឆាំងតាមប្រព័ន្ធអ៊ីនធឺណិត Zoom កាលពីសប្តាហ៍មុនលោកថ្លែងបែបនេះជាការឆ្លើយតបទៅនឹងសំណួររបស់អ្នកសារព័ត៌មាន Fresh News នៅក្នុងពិធីបើកយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ដល់ក្មេងអាយុចាប់ពី6ឆ្នាំទៅដល់12ឆ្នាំនៅវិមានសន្តិភាពព្រោះតើគេឈួតលបហ៊ុនសែនត្រូវការចរចាអញគ្មានត្រូវការចរចាជាមួយក្បាលហ្នឹងទេប្រាប់ហើយហើយទៅគណៈបកប្រឆាំងបានអះអាងថាកាលពីថ្ងៃទី9ខែកញ្ញាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលបចូលក្នុងកិច្ចប្រជុំផ្ទៃក្នុងរបស់ខ្លួនហើយខ្លឹមសារមួយចំនួននៃកិច្ចប្រជុំនោះត្រូវបានផ្សព្វផ្សាយជាសាធារណៈកាលពីពេលថ្មីៗនេះការនេះនាំឲ្យលោកសំរងស៊ីមេដឹកនាំបកប្រឆាំងដែលកំពុងនិរទេសខ្លួននៅក្រៅប្រទេសចាប់ផ្ដើមធ្វើអត្ថាធិប្បាយថាលោកហ៊ុនសែនបង្ហាញសញ្ញានៃការសម្របសម្រួលនយោបាយលោកហ៊ុនសែននៅថ្ងៃសុក្របានបញ្ជាក់ថាលោកពិតជាបានចូលទៅក្នុងប្រព័ន្ធ Zoom ដែលលោកថាមានផ្ទៃក្នុងរបស់លោកផ្ញើដំណរភ្ជាប់ឲ្យលោកបន្ថែមថាការលបស្ដាប់នេះមិនបានរំលោភលើសិទ្ធិឯកជនភាពនោះទេប៉ុន្តែជាការតាមដានសកម្មភាពប្រជុំរបស់បកប្រឆាំងដែលលោកថាមានចរិតបំផ្លាញជាតិមិនមែនហេចូលទេហើយមិនមែនរំលោភសិទ្ធិឯកជនទេអ្នកឯងនិយាយពីរឿងជាតិអ្នកឯងនិយាយពីរឿងបំផ្លាញជាតិក្នុងពេលលបចូលកិច្ចប្រជុំតាមប្រព័ន្ធ Zoom កាលពីសប្តាហ៍មុនលោកហ៊ុនសែនបានរំលឹករឿងចាស់ទៅកាន់លោកឡុងរីអតីតតំណាងរាស្ត្របកប្រឆាំងមណ្ឌលខេត្តបន្ទាយមានជ័យអំពីវប្បធម៌សន្តិនិកជាមួយលោកសំរងស៊ីហើយលោកក៏ជំរុញឲ្យបញ្ឈប់ការជេរគ្នានិងការលាបពណ៌ដាក់គ្នានៅព្រឹកថ្ងៃសុក្រលោកហ៊ុនសែនបានថ្លែងថានៅទីកន្លែងណាក៏មានផ្ទៃក្នុងរបស់លោកលោកបន្ថែមថាលោកបានចូលស្ដាប់មិនតិចជាង20ដងទេនៃកិច្ចប្រជុំបកប្រឆាំងហើយវីដេអូជាង50ឃ្លីបទៀតត្រូវបានបញ្ជូនមករូបលោកក្រោយមានព្រឹត្តិការណ៍នៃការលបចូលក្នុងកិច្ចប្រជុំផ្ទៃក្នុងលោកសំរងស៊ីបានថ្លែងថានេះជាសញ្ញានៃការស្រស់ស្រួលមួយហើយលោកបានចោទលោកហ៊ុនសែនថាបានសុំឲ្យគណៈបកសង្គ្រោះជាតិធ្វើការជាមួយគណៈបកប្រជាជនកម្ពុជាដើម្បីរៀបចំច្បាប់លើកលែងទោសមនុស្ស3នាក់ដែលមានប្រធានព្រឹទ្ធសភារដ្ឋសភានិងនាយករដ្ឋមន្ត្រីប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រតិកម្មនៅថ្ងៃសុក្រនេះទៅនឹងការចោទប្រកាន់របស់លោកសំរងស៊ីលោកថាគណៈបកប្រជាជនកម្ពុជាដែលមានតំណាងរាស្ត្រទាំង125រូបក្នុងរដ្ឋសភាអាចធ្វើច្បាប់នេះពេលណាក៏បានហើយអាចដាក់បញ្ចូលក្នុងរដ្ឋធម្មនុញ្ញផងដែរដែលជាច្បាប់កំពូលរបស់ប្រទេសហើយមិនងាយនឹងលុបចោលបានទេខ្ញុំមិនចង់ធ្វើដោយខ្ញុំមិនចង់ឲ្យមានបុគ្គលដឹកនាំណាតែលើបាប់ដែលមានចែងសំអាងទៅលើច្បាប់នោះហើយធ្វើសកម្មភាពបំផ្លាញដល់ផលប្រយោជន៍ជាតិហើយអត់មានទុបវិញខ្ញុំមិនខ្លាចរឿងនោះទេប៉ុន្តែរឿងអីឲ្យឯងមកចោតទាំងឯងហ៊ានស្វត់ឲ្យងប់ទាំងប្រពន្ធកូនឯងនេះអញហ៊ានស្វត់ថាអញមិនបាននិយាយជាមួយឯង VOA មិនទាន់អាចសុំការឆ្លើយតបពីលោកសំរងស៊ីតាមសារអ៊ីមែលបាននៅឡើយទេនាថ្ងៃសុក្រនេះអតីតតំណាងរាស្ត្របកប្រឆាំងលោកអ៊ុំសំអានបានចានចោលការចាប់ប្រកាន់របស់លហ៊ុនសែនថាបកប្រឆាំងរៀបចំកិច្ចប្រជុំដើម្បីបង្កើតសកម្មភាពបំផ្លាញជាតិលោកចាត់ទុកការលបចូលស្ដាប់កិច្ចប្រជុំបែបនេះជាអំពើអសីលធម៌បើទោះលហ៊ុនសែនចង់បង្ហាញការគំរាមកំហែងដល់សកម្មជនបកប្រឆាំងក៏ដោយយើងមិនបានទៅក្បត់ជាតិនោះទេយើងជាអ្នកស្រឡាញ់ជាតិជាអ្នកស្នេហាជាតិហើយមានតែអ្នកដែលកាត់ទៅដៃយូរនោះទេដែលជាអ្នកក្បត់ជាតិលោកសេងសារីអ្នកវិភាគនយោបាយមួយរូបបានប្រាប់ VOA កាលពីថ្ងៃអង្គារថានៅក្នុងសង្គមស៊ីវិល័យការលបចូលស្ដាប់ជាអំពើអសីលធម៌មួយប៉ុន្តែនៅក្នុងសង្គមកុម្មុយនីសផ្ដាច់ការវិញគេចាត់ទុកអ្នកនោះជាអ្នកមានសមត្ថភាពដែលអាចលួចចូលប៉ុន្តែគេមិនសូវផ្ដល់តម្លៃនោះទេរាជការភិរិទ្ធនីភ្នំពេញខ្ញុំសុនណារិន VOA